ទេសចរជាតិមេត្រីកម្ពុជាបានចូលរួមនៅក្នុងមហាព្រឹត្តិការណ៍ពិព័រណ៍ពិភពលោកនៅដូបៃដែលមានរយៈពេល180ថ្ងៃដើម្បីទាក់ទាញភ្ញៀវទេសចរដោយនៅក្នុងពិព័រណ៍នោះកម្ពុជាបានរៀបចំសាងសង់ពន្លាជាតិយ៉ាងល្អប្រណិតដែលមានកម្ពស់ពី កម្ពុជាក្នុងនាមសមាជិកការិយាល័យពិព័រណ៍អន្តរជាតិបានចូលរួមក្នុងមហាព្រឹត្តិការណ៍ពិព័រណ៍ពិភពលោកដូចបីដែលមានរយៈពេល185ថ្ងៃក្នុងពិព័រណ៍នេះកម្ពុជាបានរៀបចំសាងសង់ពន្លាជាតិលើផ្ទៃដីទំហំ385ម៉ែត្រការ៉េមានកម្ពស់ពីជាន់ដើម្បីបង្ហាញពីតំបន់ទេសចរដ៏សម្បូរបែបនិងសមត្ថផលនានារបស់រាជរដ្ឋាភិបាលកម្ពុជាក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងថាពន្លាជាតិកម្ពុជាត្រូវបានរៀបចំរចនាឡើងយ៉ាងប
ញផ្នែកវប្បធម៌បុរាណនិងការអភិវឌ្ឍសេដ្ឋកិច្ចនាពេលបច្ចុប្បន្នគោលដៅចម្បងរបស់ក្រសួងគឺការរៀបចំតុបតែងពលាជាតិកម្ពុជាឲ្យមានភាពទាក់ទាញដើម្បីកសាងនូវកេរ្តិ៍ឈ្មោះរបស់កម្ពុជាលើឆាកអន្តរជាតិទាក់ទាញភ្ញៀវទេសចរបង្ហាញនូវសក្តានុពលជាក់ស្ដែងក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងការផ្សព្វផ្សាយនូវសមិទ្ធផលនានារបស់រាជរដ្ឋាភិបាលកម្ពុជាពិព័រណ៍ពិភពលោកដូចបៃ2020គឺជាព្រឹត្តិការណ៍កម្រិតពិភពលោកលើកដំបូងដែលរៀបចំឡើងនៅតំបន់មជ្ឈមបូព៌ានិងអាហ្វ្រិកខាងជើងមានរយៈពេល6ខែដោយគិតចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2021ដល់ថ្ងៃទី31ខែមីនាឆ្នាំ2022ស្មើនឹង182ថ្ងៃប្រធានបទនៃពិព័រណ៍នេះគឺភ្ជាប់ចិត្តបង្កើតអនាគតនិងមានប្រធានបទរងចំនួន3គឺកាលានុវត្តភាពវឌ្ឍនភាពនិងអនិរន្តរភាពតាមការរំពឹងទុកពីពិព័រណ៍នេះនឹងតាក់ទាញភ្ញៀវចូលទស្សនាចំនួន25លាននាក់ក្នុងនោះ 70% ជាភ្ញៀវមកពីបរទេសពិព័រណ៍ពិភពលោកដោយបៃឆ្នាំ2020ត្រូវបានសម្ពោធជាផ្លូវការកាលពីយប់ថ្ងៃទី30ខែកញ្ញាឆ្នាំ2021ក្រោមអធិបតីភាពរបស់ព្រះអង្គម្ចាស់ Zeg Mohammed bin Rashid Al Maktoum អនុប្រធានាធិបតីជានាយករដ្ឋមន្ត្រីនៃសហភាពអារ៉ាប់រួមនិងជាអ្នកគ្រប់គ្រងទីក្រុងដូបៃដោយមានការចូលរួមពីបណ្ដាប្រទេសនិងអង្គការអន្តរជាតិធំៗចំនួន192រួមទាំងកម្ពុជាផងដែរបូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ